កសិដ្ឋានដាំខ្ញីទំហំ13ហិកតានៅក្នុងខេត្តពោធិ៍សាត់រំពឹងប្រមូលផលបានពី75ទៅ105តោនក្នុង1ហិកតា KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជាកសិដ្ឋានដាំខ្ញីពូជចិនទំហំ13ហិកតានៅឃុំអូសោមស្រុកវាលវែងខេត្តពោធិ៍សាត់រំពឹងថានឹងប្រមូលផលបានពី7តោនទៅ10តោនក្នុង1ហិកតានេះបើតាមម្ចាស់កសិដ្ឋានប្រាប់ក្រុមអ្នកសារព័ត៌មានថាម្ចាស់កសិដ្ឋានដាំខ្ញីពូជមកពីចិននេះគឺលោកហុលសុធាជាម្ចាស់កសិដ្ឋានដាំខ្ញីមួយកន្លែងលើតាមលក្ខណៈបច្ចេកទេសតែដាំនៅជាប់នឹងមាត់ស្ទឹងអូសោមក្នុងឃុំអូសោមស្រុកវាលវែងខេត្តពោធិ៍សាត់បើតាមម្ចាស់កសិដ្ឋានដាំខ្ញីនៅអូសោមនេះបានឲ្យដឹងថាសម្រាប់ពូជខ្ញីនេះគឺលោកបានដើរស្រាវជ្រាវនៅតាមបណ្ដាប្រទេសមួយចំនួនហើយចុងក្រោយលោកបានរកឃើញនៅពូជខ្ញីនេះពីប្រទេសចិនដែលសមស្របទៅនឹងស្ថានភាពអាកាសធាតុនៅកម្ពុជាពិសេសអាកាសធាតុក្នុងភូមិសាស្ត្រឃុំអូសោមជាដំណាក់កាលដំបូងម្ចាស់កសិដ្ឋានបានដាំលើផ្ទៃដី13ហិកតាសម្រាប់ធ្វើជាពូជហើយដំណាក់កាលបន្ទាប់ក្រុមពង្រីកផ្ទៃដីដល់ទៅ100ហិកតាដើម្បីនាំទៅកាន់ទីផ្សារអាមេរិកលោកហុលសុធាបានឲ្យដឹងទៅថាមូលហេតុដែលលោកជ្រើសរើសទីតាំងអូសោមធ្វើកសិកម្មដោយសារនៅទីនេះអំណោយផលលើការដាំដុះប្រភេទដំណាំមើមទាំងដីនិងអាកាសធាតុលោកបានឲ្យដឹងទៀតថាតាមលក្ខណៈបច្ចេកទេសនៅក្នុងដី1ហិកតាគឺត្រូវប្រើពូជខ្ញីប្រមាណ6តោននិងប្រើប្រាស់កម្មករចំនួន50នាក់រួមទាំងអ្នកជំនាញផ្នែកកសិកម្មជនជាតិចិនម្នាក់តាមម្ចាស់កសិដ្ឋានខ្ញីពូជមកពីប្រទេសចិនអាចប្រមូលផលបានចន្លោះនៅអាយុ6ខែទៅ8ខែគិតត្រឹមខែសីហាខ្ញីរបស់លោកមានអាយុ4ខែខណៈបច្ចុប្បន្នក្នុងពេលខ្ញីមិនទាន់គ្រប់អាយុដកទៅលក់បានកម្មករបានដកសារល្បងគឺខ្ញីមួយគុំមានទម្ងន់ចន្លោះពី1គីឡូទៅ1គីឡូកន្លះ The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ